មហាជនជាច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គមប្រកាសជួយឧបត្ថម្ភសម្លៀកបំពាក់គ្រឿងតុបតែងខ្លួននិងផាត់មុខធ្វើសក់ឲ្យប្អូនស្រីច័ន្ទឡារាល់ពេលមានកម្មវិធីបេក្ខនារីនៅក្នុងកម្មវិធី X Factor Cambodia ឈ្មោះលៀងច័ន្ទឡាអាយុ17ឆ្នាំមកពីខេត្តកំពង់ឆ្នាំងមានជីវភាពខ្វះខាតត្រូវប្រកបរបរចិញ្ចឹមអ្នកម្ដាយបើទោះបីជាជីវិតមានការតស៊ូកំសត់ក៏ប្អូននៅតែញញឹមនិងបង្ហាញនៅសេចក្តីសង្ឃឹមជានិច្ចយ៉ាងណាមិញនៅក្នុងវគ្គ Boot Camp មហាជនបានសម្ដែងនូវក្តីអាណិតដល់ច័ន្ទឡាដែលឡើងមកប្រកួតហើយមានការលើកឡើងថាប្អូនត្រូវបានអ្នកប្រកួតដូចគ្នាបញ្ចេញនូវកាយវិការរើសអើងបានប្រកាសស្វែងរកការទំនាក់ទំនងទៅប្អូនស្រីច័ន្ទឡាដើម្បីឧបត្ថម្ភជាសម្លៀកបំពាក់និងគ្រឿងតុបតែងខ្លួនផាត់មុខធ្វើសក់ឥតគិតថ្លៃដល់ប្អូនស្រីច័ន្ទឡារាល់ពេលមានកម្មវិធីនេះគឺជាទឹកចិត្តដែលបងប្អូនខ្មែរដែលតែងតែជួយគ្នាទៅវិញទៅមកហើយក៏សង្ឃឹមថាប្អូនស្រីច័ន្ទឡានឹងទទួលបានដំណឹងមួយនេះហើយទទួលបាននូវលទ្ធផលល្អនៅក្នុងការប្រឡងចម្រៀងវគ្គជាបន្តបន្ទាប់ទៀតព្រមទាំងទទួលបានភាពជោគជ័យនៅក្នុងឆាកជីវិតផងដែរតើមានអ្នកណាខ្លះដែលកំពុងតែចង់ជួយដល់ប្អូនស្រីដែលមានជីវភាពខ្វះខាតរូបនេះខាងក្រោមនេះគឺជាឈ្មោះអ្នកដែលចង់ជួយឧបត្ថម្ភទៅដល់ប្អូនស្រីច័ន្ទឡាតាមគណនី Facebook ដែលមានឈ្មោះថាប៉ាណាដារ៉ាបានសរសេរថាជួយแชร์ផងបើអ្នកណាស្គាល់គាត់ជួយឲ្យគាត់ឆាតមកខ្ញុំឬក៏ call តាមរយៈលេខទូរស័ព្ទ0709783777ខ្ញុំសូមឧបត្ថម្ភឈុតលេលៀបខ្លួនឲ្យសរ2ឈុតនិងឈុតថែរក្សាស្បែកមុខ2ឈុតនិងគ្រឿង Makeup 1 set ទៀតផងដែរចំណែកឯគណនី Facebook មួយទៀតដែលមានឈ្មោះថា A1 Beauty Care បានសរសេរថាត្រូវការ free ភ្ជួរសេរ៉ូមជំនួយស្បែក free លេលាបខ្លួន A1 ជួយប្អូនស្រីដែលប្រឡងនៅក្នុងកម្មវិធី X Factor Cambodia អាចទំនាក់ទំនងលេខទូរស័ព្ទ0974418និង833ជួយแชร์ឲ្យប្អូនស្រីបានឃើញផងក្នុងនោះផងដែរក៏មានគណនី Facebook មួយទៀតមានឈ្មោះថា Sangsubi បាននិយាយថាប៉ុន្មានថ្ងៃនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បានផុសអំពីព័ត៌មានតាក់ទងទៅនឹងគាត់ច្រើនណាស់ទឹកមុខគាត់គួរឲ្យអាណិតមែនទែនខ្ញុំចង់ជួបគាត់ផ្ទាល់ខ្លាំងណាស់ចង់ញ៉ាំបាយជាមួយនឹងគាត់ចង់និយាយលេងជាមួយគាត់ចង់ជួយគាត់គ្រប់សពបែបយ៉ាងតាមដែលអាចធ្វើទៅបានមិនថាតែសម្លៀកបំពាក់ថវិកាការហូបចុកនិងការតុបតែងខ្លួនផ្សេងផ្សេងបើសិនជាគាត់បានឃើញសូមឲ្យគាត់តាក់ទងមកខ្ញុំដោយផ្ទាល់ផងខ្ញុំសូមធានាថានឹងផ្លាស់ប្ដូរគាត់ឲ្យទៅជានារីម្នាក់ដែលស្រស់ស្អាតនិងមានគ្រប់បែបយ៉ាងចំណែកឯគណនី Facebook មួយទៀតដែលមានឈ្មោះថា PK Online Fashion Shop បាននិយាយថាសូមបងប្អូនជួយแชร์ឲ្យប្អូនស្រីច័ន្ទឡាបានដឹងផងខាងលក់សម្លៀកបំពាក់ PK Online Fashion Shop យើងខ្ញុំជួយជាសម្លៀកបំពាក់ជូនទៅដល់ប្អូនស្រីនៅក្នុងការប្រឡងក្នុងកម្មវិធី X Factor នៅវគ្គក្រោយនឹងមានខាង salon number 152និងធ្វើការផាត់មុខធ្វើសក់ទាំងអស់គ្រប់សេវាកម្មមាននៅក្នុង salon ជូនទៅដល់ប្អូនស្រីច័ន្ទឡារាល់ពេលដែលប្អូនស្រីមានកម្មវិធីទាំងអស់ផងដែរសូមអធិស្ឋានបងប្អូនជួយแชร์ផងខាងសម្លៀកបំពាក់បានដាក់លេខទូរស័ព្ទឲ្យទំនាក់ទំនង
ដែលមានដូចខាងក្រោមនេះ095 34 65និង66និងមួយខ្សែទៀត098 31 82និង40ចំណែកឯខាងសាឡនវិញគឺមានលេខទូរស័ព្ទ015 45 55និង50និងមួយខ្សែទៀត086 22 19និង27មិនត្រឹមតែខាងសាឡននោះទេសូម្បីតែក្លឹបកីឡាដែលមានឈ្មោះថា Holy Gym ក៏បាននិយាយផងដែរថាមកហាត់កីឡានៅ Holy Gym Free ឲ្យ3ឆ្នាំ Idol និយាយមែនបើជួបគាត់ជួយប្រាប់ឲ្យគាត់ដឹងផងបងបងចំណែកឯគណនី Facebook មួយទៀតដែលមានឈ្មោះថា United by Blue បានបង្ហោះសារយ៉ាងដូចនេះថាមកឈប់សែតទៅបងអ្នកណាស្គាល់លេខគាត់ទេស្គាល់ account Facebook គាត់ទេជួយប្រាប់គាត់ផងខ្ញុំមានរបស់ជូនគាត់តិចតួចធានាថាគាត់នឹងពេញចិត្តសម័យនេះទៅហើយនៅមានមនុស្សរើសអើងគេអញ្ចឹងទៀតលោកមើលងាយគេយ៉ាងម៉េចគ្រាន់តែគេមិនសមិនសូវជាស្អាតសោះអារម្មណ៍នឹងគឺខ្ញុំយល់ច្បាស់បងប្អូនមានអ្នកណាស្គាល់គាត់អត់ជួយតាក់ទងឲ្យខ្ញុំផងណាតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទ010 89 61 46បាននេះគឺជាការរៀបរាប់របស់អ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ដែលចង់ជួយទៅកាន់ប្អូនស្រីច័ន្ទឡាដែលនៅពេលនេះកំពុងតែផុសផុលខ្លាំងមែនទែនហើយក៏មានមោទកភាពផងដែរសម្រាប់ប្រជាជនកម្ពុជាយើងដែលចេះជួយគ្នានៅក្នុងគ្រាដែលមានទុក្ខលំបាកជាពិសេសប្អូនស្រីក៏ជាអ្នករ៉ាប់រងនៅក្នុងគ្រួសារផងដែរដោយត្រូវមើលថែអ្នកម្ដាយបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសុវិសានិងកៅសីហារៀបចំពិធីមង្គលការបុកគ្នាហើយនៅពេលនេះតារាចម្រៀងហងមាសកញ្ញាសុវិសានិងដឹកដៃប្រុសក្មេងលោកប៊ុនថុលប៊ុនថងហៅថូមីរៀបការនៅខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះហើយក្រោយពេលដែលពួកគេបានភ្ជាប់ពាក្យកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2019បន្ទាប់ពីពួកគេបានស្វែងយល់ចិត្តគ្នាជាង5ឆ្នាំមកហើយតារាចម្រៀងសុវិសាបង្ហាញអារម្មណ៍ស្ទាក់ស្ទើរចំពោះពិធីមង្គលការរបស់នាងថាតើក្រោយពេលរៀបអាពាហ៍ពិពាហ៍ហើយតើរូបនាងនឹងនៅតែល្បីដូចពីមុនដែរឬអត់នាងបានប្រាប់ថាចាំមើលសភាពជាក់ស្ដែងជាមុនសិនខណៈពេលដែលមុនពេលសម្រេចចិត្តកំណត់ពេលវេលារៀបការជាក់លាក់នេះរូបនាងបាននិយាយថាអាចប្រឈមការធ្លាក់ចុះការងារសិល្បៈទាំងរូបនាងនិងស្វាមីផងដែរព្រោះក្រោយពេលរៀបការហើយមិនដូចជាមុនពេលរៀបការនោះទេក៏ប៉ុន្តែមូលហេតុដែលរូបនាងមិនអាចអស់បន្លាយរឿងរ៉ាវរៀបការតទៅទៀតបានដោយសារតែរូបនាងត្រូវតែធ្វើពិធីនេះឡើងដើម្បីតម្រូវចិត្តចាស់ទុំទាំងសងខាងដែលពួកគាត់ចង់ឃើញរូបនាងរៀបការឲ្យបានឆាប់ហើយនៅពេលនេះពួកគាត់ចាស់ចាស់អស់ទៅហើយអញ្ចឹងពន្យាពេលមិនកើតទៀតឡើយគេក៏សម្គាល់ឃើញថាពិធីមង្គលការរបស់សុវិសានៅខែវិច្ឆិកាខាងមុខនេះគឺបុកគ្នាជាមួយនឹងពិធីមង្គលការរបស់ពិធីការនីស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍កញ្ញាកៅសីហាជាមួយនឹងដុកទ័ររូបសង្ហាម្នាក់ផងដែរដែលពួកគេដេញពេលាចំខែវិច្ឆិកាដូចជាសុវិសាដែរបើទោះបីជាយ៉ាងណាពិធីរៀបអាពាហ៍ពិពាហ៍របស់តារាល្បីទាំងពីរដួងទាំងសុវិសានិងកៅសីហានៅពេលនេះគឺជាន់តែខែតែប៉ុណ្ណោះមិនជន់ថ្ងៃគ្នាឡើយខណៈពេលដែលអ្នកយកព័ត៌មានយើងធ្លាប់បានព្យាយាមសួរតារាទាំងពីរ
ពីថ្ងៃរៀបការជាក់លាក់ផងដែរតែពួកគេព្យាយាមលាក់បាំងហើយនិយាយដូចគ្នាថាដឹងតែខែវិច្ឆិកាហ្នឹងគឺបានហើយដោយឡែកមហាជនវិញបានលើកឡើងថាទាំងសួវីសានិងកែវសីហាដែលនឹងរៀបការបុកគ្នានេះគឺតារាទាំងពីរពិតជាភ្នែកមុតមែនទែនព្រោះរកបានអនាគតប្តីសុទ្ធតែសង្ហាមិនចាញ់គ្នាឡើយវីសារៀបការជាមួយនឹងលោកថូមីដែលជាតារាសម្ដែងរូបសង្ហាម្នាក់មិនចាញ់អតីតសង្សារចាស់របស់នាងលោកមាសសលីឡើយចំណែកឯកែវសីហាវិញអនាគតប្តីរបស់នាងដែលជាគ្រូពេទ្យនោះជាប្រុសក្មេងរូបសង្ហាមិនចាញ់តារានោះទេហើយដៃគូនៅលើឆាកទាំងពីររបស់នាងដែលធ្លាប់សោកសម្ដីលេបខាយដាក់សីហាគឺលោកប៉ាន់ចំរុងនិង DJ Hero នោះបានត្រឹមតែអោបព្រឹតនៅលើឆាកតែប៉ុណ្ណោះព្រោះបេះដូងរបស់សីហាបានប្រគល់ទៅឲ្យលោកដុកទ័រឃុំក្រងទាំងយប់ទាំងថ្ងៃទៅហើយយ៉ាងណាការបញ្ចប់នៅភាពនៅលីវរបស់តារាទាំងពីរឌួងសូវីសានិងកៅសីហានេះប្រកាសជាធ្វើឲ្យប្រុសជាច្រើនទៀតមានការសោកស្ដាយជាក់ជាមិនខានព្រោះថានៅពេលនេះពួកគេអស់សិទ្ធិប្រជែងស្នេហ៍ដោយសារតែវីសានិងសីហាសុទ្ធតែមិនមានបេះដូងទំនេរដូចពីមុននោះឡើយសូវីសាធ្លាប់បាននិយាយថាមូលហេតុដែលរូបនាងត្រូវសម្រេចចិត្តដឹកដៃលោកថូមីរៀបការដោយផាត់ចោលប្រុសផ្សេងៗតាមស្នាយរូបនាងនោះដោយសារតែគូដណ្ដឹងរបស់នាងចេះយល់ចិត្តនាងច្បាស់ណាស់ហើយរូបនាងមិនធ្លាប់ពងប្រាថ្នាតំណែងជំទាវដូចជាគេនោះទេព្រោះថាគ្រាន់តែជាតារាចម្រៀងសាមញ្ញម្នាក់គឺមានតែរៀបការជាមួយនឹងអ្នកដែលយល់ចិត្តច្បាស់នោះទេទើបអាចរក្សាចំណងស្នេហ៍បានយូរអង្វែងដោយឡែកកៅសីហាវិញរូបនាងបានភ្ជាប់ពាក្យជាមួយនឹងដុកទ័រ3ឆ្នាំមកហើយតែរឿងស្រឡាញ់គ្នាវិញគឺរហូតដល់9ឆ្នាំអញ្ចឹងស្គាល់ចិត្តគ្នាដូចថ្ងៃគឺគ្មានភ័យរឿងចំណងស្នេហាប្រែប្រួលនោះទេក្រៅពីសុខវិសានិងកៅសីហាដែលត្រៀមក្រងឈុតកូនក្រមុំបុកគ្នានៅខែសីហាសម្រាប់ឆ្នាំ2019គឺមានតារា10ដួងមកហើយដែលបានរៀបការគឺមានដូចជានីរតនាសៅឧត្តមសុកស្រីលក្ខកុលដាវីសូអេដាលំអរិយាខីសុខុនអោកសកុនកញ្ញាណូម័រនិងអាលីសាជាដើមបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe មកកាន់ Channel Star News